ហេតុឧត្តមសេនីយ៍ទីចម្រើនកុសលលោកប្រតិកម្មទៅលើបរមម្នាក់ឬលុយគេបានអង្គុយនៅក្នុងរថយន្តចង្អុលមុខចំពោះម្ចាស់លុយវិញទៀតផងដោយថាបើខ្លួនរើបានឲ្យមិនឲ្យស្រែកតែចិត្តនៅក្នុងនោះផងដែរបរិសខាងលើដែលជិះរថយន្តស្រីទំនើបម៉ាក់ PV 53 88 ស្លាកលេខភ្នំពេញហើយនៅក្នុងសកម្មភាពដែលជិះរថយន្តស្រីទំនើបហើយឬលុយគេបានគ្រាន់តែគ្នាសុំពេញសោះហែកលុយគ្នាចោលនេះជារឿងមួយគួរឲ្យសោកស្ដាយណាស់បងប្អូនប្រិយមិត្តរដូវកាល COVID ផងមនុស្សម្នាក់ៗគេធ្វើការចែករំលែកស្រឡាញ់គ្នាណាស់ប៉ុន្តែទឹកចិត្តវាសំខាន់ណាស់ពូហែកលុយគ្នាចោលបែបនេះគឺហាក់បីដូចជាចិត្តខ្មៅបំផុតនៅយប់ថ្ងៃទី30ខែមេសាឆ្នាំ2020មហាជនជាច្រើនមានការហួចចិត្តក្រោយពីបានមើលវីដេអូដែលបានបង្ហោះទៅលើ Facebook Page របស់ឧត្តមសេនីយ៍ទីចម្រើនកុសលដោយបង្ហាញនៅទង្វើមិនគួរបើកើតមាននៅក្នុងសង្គម គឺមានបរិសម្ភារៈឬបានលុយចំនួន20 ដុល្លាររបស់នារីម្នាក់ដែលបានជ្រុះតាមផ្លូវតែនៅពេលដែលទៅសុំវិញស្រាប់តែបរិសនោះបែរជាខឹងរហូតចាប់យកលុយ20 ដុល្លារនោះហែកចោលនៅនឹងមុខរបស់នាងតែម្ដងហើយក៏បើកឡានចេញទៅនៅក្នុងនោះផងដែរឧត្តមសេនីយ៍ទីចម្រើនកុសលលោកបានចោទជាសំណួរសួរថាលុយរបស់គេ ហេតុអីមិនព្រមឲ្យម្ចាស់គេវិញហែកលុយរបស់គេចោលទៀតតើអ្នកដឹងទេការចាប់យកទ្រព្យសម្បត្តិរបស់អ្នកដទៃយកមកធ្វើជាទ្រព្យរបស់ខ្លួនដោយគ្មានការអនុញ្ញាតពីម្ចាស់ទ្រព្យគឺជាបទល្មើសលួចទេបាទនេះគឺជាការបញ្ជាក់របស់ឧត្តមសេនីយ៍ទីចម្រើនកុសលបរិសខាងលើនេះបានជិះរថយន្តមក Highlander ហើយបានរើលុយបានចំនួន20 ដុល្លារហើយត្រូវបាននារីម្នាក់ប្រហែលជាក្មេងបងប្អូនប្រិយមិត្តបើតាមសុំវិញគាត់តាមសុំវិញអត់ឲ្យទេនៅក្នុងនោះផងដែរបរិសខាងលើបានចង្អុលមុខហើយនឹងស្ដីឲ្យម្ចាស់លុយវិញថាខ្លួនរើបានខ្លួនចង់ធ្វើយ៉ាងម៉ត់ស្រែកតែងចិត្តតែជាចុងក្រោយបែរជាមិនហុចឲ្យម្ចាស់ដើមរបស់គេវិញទេហែកលុយចោលតែម្ដងនេះគឺជាមនុស្សចិត្តខ្មៅ បាទអាក្រក់ទូរយុះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like